សម្លខ្ទិះឬសម្លឈូឈីជាមុខម្ហូបមួយដែលពិសេសជាងគេសម្រាប់ខ្ញុំទៅលើមុខម្ហូបមួយចំនួនដូចជាស្ងោរឆាម្ជូរជាដើមចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើសម្លខ្ទិះឬហៅមួយបែបទៀតថាជាសម្លឈូឈីប៉ុន្តែជាទូទៅគេហៅថាសម្លខ្ទិះច្រើនជាងបងប្អូនពាក្យថាសម្លឈូឈីគេហៅតាមតំបន់ទេហើយមួយទៀតក៏ជាភាសាចាស់បុរាណយូរមកដែរចឹងពេលហ្នឹងគេពេញនិយមហៅថាសម្លខ្ទិះគ្រឿងផ្សំសម្រាប់មុខម្ហូបរបស់ខ្ញុំថ្ងៃនេះមានដូចជាស្លឹកញត្រីអណ្ដែងលាយជាមួយនឹងត្រីផ្ទក់ដងទុំនិងគ្រឿងក្រៅមួយចំនួនទៀតហើយសម្លខ្ទិះរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំប្រើស្លឹកញសុទ្ធតែម្ដងបងប្អូនព្រោះពុកម៉ែរបស់ខ្ញុំគាត់ចូលចិត្តប្រសាស្លឹកញសុទ្ធតែម្ដងតែបើសិនជាយើងលាយជាមួយនឹងបន្លែសណ្តែកគួរខ្ទឹមបារាំងអីហ្នឹងគឺគាត់អត់សូវចូលចិត្តទេអញ្ចឹងខ្ញុំសម្រេចចិត្តថាដាក់ស្លឹកញសុទ្ធតែម្ដងទៅដើម្បីតម្រូវចិត្តគាត់ឲ្យគាត់ចំណងចិត្តរបស់គាត់អញ្ចឹងណាជាដំបូងពូនដូងយកខ្ទិះសិនបងប្អូនខ្ទិះដើមខ្ទិះទី2ទី3អញ្ចឹងទៅហើយសូមបញ្ជាក់ថាដូងដែលខ្ញុំពូតយកខ្ទិះនេះគឺខ្ញុំមិនបានប្រើស្រោមដៃទេបងប្អូនព្រោះប្រើស្រោមដៃទៅមានអារម្មណ៍ថាវារាងល្អិលណាមួយខ្ទិះយើងអត់ចេញខ្ទិះបានល្អទេនេះខ្ញុំលាងដៃនឹងសាប៊ូហើយនឹងបានលាងទឹកក្តៅផងដែរដូងពីបងប្អូនមើលទឹកខ្ទិះគេទឹកខ្ទិះដើមគេឡើងខាប់ទៅនងហ្មងហើយសម្រាប់ត្រីវិញខ្ញុំកាត់ជាកង់លាយគ្នាត្រីអណ្ដែងនិងត្រីផ្ទក់ចឹងទៅតាមចំណង់ចំណូលចិត្តទាំងបងប្អូនតាមពិតទៅត្រីអណ្ដែងនឹងរាងតិចដែរចឹងណាចឹងទៅលាយកូនត្រីផ្ទក់បន្ថែមដើម្បីឲ្យបានមើលទៅរាងច្រើនដែរចឹងសម្រាប់ស្លឹកញវិញជារបស់ខ្លួនឯងទេបេះនៅលបងមុខផ្ទះចឹងណាធម្មជាតិហ្មងបងប្អូនស្លឹកញខ្ញុំអត់ហាន់ជាសរសៃល្អិតទេបងប្អូននិយាយទៅតាមចំណង់ចំណូលចិត្តហ្មងគ្រាន់តែយើងឲ្យតំណងក្នុងវាចេញទៅហើយដូចនៅក្នុងវីដេអូនេះចឹងយើងលាងសម្អាតវាតែ2ទៅ3ទឹកទៅជាការស្រេចហើយបន្ទាប់មកយើងសម្រស់វាឲ្យស្រស់ទឹកទៅបានហើយបន្ទាប់ពីលាងស្លឹកញសម្រស់រួចហើយខ្ញុំចាប់ផ្ដើមកូរគ្រឿងឲ្យឡើងឈ្ងុយប៉ុន្តែនៅក្នុងសកម្មភាពនេះគឺខ្ញុំអត់បានថតសកម្មភាពដែលខ្ញុំកូរគ្រឿងនោះទេបន្ទាប់ពីកូរគ្រឿងឈ្ងុយហើយខ្ញុំចាប់ផ្ដើមដាក់ត្រីចូលដាក់ត្រីហើយមកល្មមឆ្អិនហើយខ្ញុំចាប់ផ្ដើមដាក់ទឹកខ្ទិះទី2ទី3ចូលហើយរំងាស់ទឹកខ្ទិះរបស់យើងនឹងឲ្យឡើងឈ្ងុយហើយឲ្យឡើងរាងប្រេងតិចទៅបន្ទាប់មកបានខ្ញុំមើលទឹកខ្ទិះយើងរាងឡើងប្រេងហើយមានក្លិនឈ្ងុយមកហើយខ្ញុំចាប់ផ្ដើមដាក់ស្លឹកញចូលតែម្ដងទៅហើយស្លឹកញគឺខ្ញុំអត់ហ៊ានកូរខ្លាំងទេខ្លាចបែកត្រីអញ្ចឹងស្លឹកញខ្ញុំរំងាស់1រំពុះ2រំពុះមើលតែល្មមមកឆ្អិនហើយខ្ញុំចាប់ផ្ដើមចាក់ទឹកខ្ទិះដើមចូលហើយនិយាយទៅទឹកឃើញតែខ្ទិះដើមគឺតំណមកបងប្អូននឹងខាប់ហ្មងគ្រាន់តែមើលនៅក្នុងវីដេអូនេះក៏ដឹងថាតំណប៉ុណ្ណាដែរនិយាយទៅសម្រាប់ខ្ទិះដើមគឺខាប់ហ្មងសម្រាប់ខ្ទិះដើមគឺយើងចាក់នៅពេលម្ហូបជិតឆ្អិនបានយើងបានចាក់យីហើយបន្ទាប់មកយើងរំងាស់វាមួយរំពុះមកឆ្អិនខ្ទិះដើមរបស់យើងបន្ទាប់មកបានយើងលើកមកចាសម្លខ្ទិះស្លឹកញរបស់ខ្ញុំក៏បានឆ្អិនរួចរាល់ហើយពុកម៉ែបងប្អូនជាចុងក្រោយនាងខ្ញុំសូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នារាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាអរគុណជម្រាបលាបាយបាយ